ស្គាល់គ្នាតាម Facebook វេលុយអោយចាយរាល់ខែដល់ខានវេលុយអោយចាយខាងប្រុសដកដៃចោលខាងស្រីខូចចិត្តឡើងលើស្ពានជ្រោយចង្វានៅយុគថ្ងៃទី2ខែកុម្ភៈឆ្នាំ2022មានរីមនាក់ដែលមានវិបត្តស្នេហាធ្ងន់ធ្ងររហូតធ្វើឲ្យនាងកឹកក្ដីដល់ថ្នាក់ឡើងលើស្ពានជ្រោយចង្វាទាំងយប់ដើម្បីធ្វើការបញ្ចប់ជីវិតរបស់នាងតែម្ដង ដើម្បីឲ្យខាងប្រុសបានដឹងថានាងពិតជាស្មោះស្ម័គ្រនឹងស្នេហាមួយនេះយានាមីងបើយងតាមការបញ្ជារបស់នារីរូបនេះគាត់បានរៀបរាប់អំពីដើមហេតុដូចដឹងថាគាត់ជាមួយនឹងបុរមម្នាក់ដែលបានស្គាល់គ្នាតាមជាតិអរិយពើល3ខែហើយនៅអំឡុងដែលស្រឡាញ់គ្នាខ្លួនបានវេលុយឲ្យប្រុស អ្នកជាសងសាចាយចំនួន80000រៀលរលខែតែទៅតែដឹងថាបង V គាត់គិតយ៉ាងម៉េចទៅបានជានៅសុកសុកកដាក់ចិត្តប្លុកលេខប្លុក Facebook តែលេងចូលទៅធ្វើឲ្យខានស្រីខូចចិត្តហើយរត់មកលឺស្ពានជ្រូចង្វាដើម្បីបញ្ជាក់ចិត្តស្មោះធ្វើឲ្យបង V ដឹងថានាងពិតជាហ៊ានសម្រាប់ខ្លួនដើម្បីគាត់មិន បាទអញ្ចឹងមួយរយៈនេះគឺពេញនិយមមែនតើបាទស្ពានជ្រោយចង្វាអញ្ចឹងគាត់គឺចង់បញ្ចប់ជីវិតដោយសារតែបង V បានប្លុក Facebook គាត់ចោលតេក៏លែងចូលបាទជាងគាត់ចង់បញ្ចប់ជីវិតដើម្បីបញ្ជាក់ចិត្តស្មោះបាទសូមបញ្ចប់នៅអ ઠવા នេះតែដំណឹងសិនដល់បងប្អូនដែលមិនទាន់បាន Join Subscribe សូមជួយ Subscribe ដើម្បីទស្សនានៅប៉ុនមានសេងសិនទៀតបាទសូមអរគុណសូមគោរពលា